អរគុណចា៎នៅវគ្គមុនចា៎លោកអ្នកបានទស្សនាឬហើយចា៎ពីការបង្ហាញជូនចា៎ពីខាងសាលាវិចិត្រសិល្បៈចា៎សម្រាប់វគ្គនេះចា៎សូមបងប្អូនអរគុណលោកអ្នកជួយជាមួយនឹងបទចម្រៀងជាបន្តទៀតដែលក្នុងវគ្គនេះគឺមានបទចម្រៀងចំនួន3បទចា៎បទទី1គឺតម្រូវទៅលើលោកញ៉ែមសំអូនចា៎ចំប៉ាប៉ោយប៉ែតចា៎បទទី2គឺលោកស៊ីដេតព្រោះតែអូនបទទី3ចា៎លោកវិចារនិងអ្នកនាងហឹមសុភីចា៎ទាស់គ្នារាល់អីបាត់ថ្ងៃឬក៏បាត់ជប់នេះតោះនេះរាល់ពេលតោះនេះរាល់ពេលចាតោះនេះរាល់ថ្ងៃចាបើតើបើសេមកតោះនេះរាល់ខ្ញុំដឹងរាល់អីរាល់ប្រពេលអត់ទៅជួបមុខគ្នាអត់ទៅជួបមុខគ្នាតែតែតោះតាមពិតចំណងជើងបាត់គឺតោះនេះរាល់ថ្ងៃចាសរុបទាំងអស់ហ្មងចាបាទអរគុណបាទដូច្នេះសូមទទួលអារម្មណ៍រីករាយបាទតាមដានទស្សនានៅបទចម្រៀង3បទបន្តពីកម្មវិធីដូចតទៅចំប៉ាប៉ោយប៉ែតតូចតន់បងអើយបងបានជួបផើបើអើយអាណិតបងអ្នកចំណាយមកពីឆ្ងាយបិទពេលជប់ងងឹតសុំច្រកទាំងមុំបើអូនឮហើយកែវឲ្យគុំខ្មាក់ជប់ងងឹតណាស់បងដាច់ចិត្តសុំទាំងស្បើកំសត់របស់ស្រីមុំពុំខានសុខុមស្រុកបោយបែថ្មីយប់អើយប់ស្ងាត់ចោលផាត់ទឹកហោបោយប៉ែតដងអូជាប់ក្រុមដែនថយព្រៃយំក្រោមួយគួចនឹកអាឡ័យចិត្តថាស្អែកថ្មីលាថ្លៃពុំងាយចំរៀងច្រៀងបញ្ចាំចិត្តសូមផ្ញើជីវិតស្រស់ស្រីស្នេហាពេលព្រឹកថ្ងៃឆាប់បងលីជីវ៉ាសូមរែងវាសនាបងបាអានជួបស្រីយប់ស្ងាត់ខ្យល់ផាត់ទឹកហូរបោយប៉ែតដងអូជាប់ព្រំដែនថយព្រៃយំក្រលួចគួចនឹកអាឡ័យទឹកថាស្អែកថ្មីលាថ្លៃពុំងាយតែចំរៀងច្រៀងបញ្ចាំចិត្តសូមផ្ញើជីវិត
รสรีสมาหาปีลพื้นในชับบ่มีชีวาสมเปรียงวิสนาบ่มบางจุดสรีសូមអរគុណហើយតាមរយៈបទចម្រៀងរបស់នេះសូមគោរពផ្ញើជូនជាពិសេសដល់លោកតាលោកយាយពុកម៉ែបងប្អូនទាំងអស់គ្នាទាំងក្នុងនិងក្រៅប្រទេសដែលលោកបានសំណូមពរនៅបទចម្រៀងនេះរាល់សកម្មភាពនៃការសម្ដែងរបស់ខ្ញុំបាទសូមជូនពរដល់លោកអ្នកសូមឲ្យមានសុខភាពល្អសំណាងល្អទាំងអស់គ្នាជួបយូរខ្ញុំនៅបទក្រោយមួយបទទៀតបាទសូមអរគុណក្នុងសួនមិនស្មើនឹងស្មួនតរហើយអត់ល្អគាត់ស្រីក្នុងលោកតាពេលដែលបានឃើញលៀមចិត្តរៀងគួចប្រាថ្នាបោចាប់ចិត្តស្នេហាលើអូទេសភាពដែលមានតែអោចិត្តបោកមានស្រីស្រោណោមិនភ្លេចសងព្រោះតាអូពេញល្អប៉ុណ្ណឹងគង់នៅចិត្តលោកចាញ់តែក្លិនខ្លួនត្រមីស្រីបងធ្លាប់សើចហើយធ្លាប់យំព្រោះតែមុំមិនប្រណីបងធ្លាប់រួមព្រោះតែស្រីចិត្តបងស្មោះប្រែប្រែតែអូអូធ្វើអ្វីដើម្បីស្នេហាបងសុខគាត់ចិនតាសុខតែមេត្តាណាមានសូនអ្វីដែលមានទាំងអត់ទុកសម្រាប់អូតាបងសុខគាត់ព្រោះតែអូហើយធ្លាប់ញុំព្រោះតែមុំមិនប្រណីបងធំរូបព្រោះតែស្រីចិត្តបងស្មោះប្រែក្តីតាហើយអូធ្វើអ្វីដើម្បីស្នេហាបងសួរខំកាត់ចិត្តតាសុខតែមេត្តាណាមីសួរអ្វីដែលមានតែអត់ទុកសម្រាប់អូបងសួរក៏ព្រោះតាហើយអូអ្វីដែលមានតែទុកសម្រាប់អូបងបងសូមទៅព្រោះតាហើយអូបាទសូមអរគុណបាទនេះជាបទចុងក្រោយហើយសូមផ្ញើជូនបងប្អូនទាំងអស់ដែលទស្សនានៅទីនេះក៏ដូចជានៅតាមគេឋានបាទសូមជូនពរជួបនៅសំណាងល្អសុខភាពល្អបាទសូមរៀងដូចតំបងជាបើមើលទៅទាំងដូចការកំភ្លើងចាំចាំងនេះថាមុខនឹងមុខកាចមុខរឹងថាផឹងតែនឹងប្តីឯងតប្តីលែងប្រតែយំអោបជើងបងប្អូនតោះមានបងណាបង
จังจังทีท่าบกหนึ่งบกการบกเรื่องทำทั้งแต่หนึ่งปลายอายต้องปลายเลยครับได้จึงเอาจึงจังไรจังไรตัวตายแม่ตามาตัวตายแม่มีตัวตายองค์มีไอ้ตั้งคิดมกรึงบ้านป้องอาตั้งคือต้องมาเป็นกระต้องไรพอตนต้องจะเอาเงินบ้าเมื่อตอบมาได้คุณคลายจะมาได้ตอบเลยเจตธาแต่นั่งนะบองเจตธาไม่เห็นไว้อะไรนั่งกี่สุดบราหนังสตรีสมาคณีนะโอนยังใจกรุบคณีแต่เว้นแต่มาบันรู้นึกซอกมันทางจังบ่าสมกรุบชุนปอดาวบองปอนได้เจอมาดาวสถานีตุตุสิติอันแต่มาดองเจ็บไปใส่คือถ้าสมกรุบชุนปอดาวบองปอนในขนมสลบก็เดินนี้สมมติต้องอ้อเจ็บไปใส่เตะคางขยมมาสบายเรียงเธอสเปียนเรียงหายทำไมสบายนะและจะบ่าหายมาชุนบองสมมาชูปฏิยะแต่ใส่กระไดซอกใส่กระไดจำราดังอ้อเขี่ยเจ็บใส่สมออกคนครูคางลูกครูเพลงออกคนดาวหลังครูเปลี่ยนคางนกตีดไม่ลครูสาวกูยังยิ้มจ้าออกคนดาวซีที่อันฟังได้ดับบันปัดดาวกติโยสำหรับยิงขยมแต่ออกเนี่ยจ้าออกคน